ចាសសូមជំរាបសួរសូមស្វាគមន៍កូនកូនទាំងអស់គ្នានៅថ្នាក់ទី1ជាទីស្រឡាញ់ជួបជាមួយអ្នកគ្រូជាថ្មីម្ដងទៀតហើយនៅការសិក្សាអំណានឬនិទានខ្លីៗណាដែលថ្ងៃនេះយើងនឹងហាត់អាននៅរឿងនិទានខ្លីៗទៀតហើយគឺមានចំណងជើងថាបបោរៀបចំទៅសាលារៀនចាកូនហាត់អានចំណងជើងបានណាចាតោះឥឡូវយើងមើលមើលថាតើបបោរមុនទៅសាលារៀនក៏រៀបចំអីខ្លះ តោះឥឡូវយើងទៅមើលទាំងអស់គ្នាកូនឃើញអីគេនេះចាបបោធ្វើអីកូនចាបបោងូតទឹកតោះបបោងូតទឹកចាកូនហាត់អានរបស់នឹងបានណាបបោងូតទឹកចាឥឡូវបន្តពីងូតទឹកហើយតើបបោធ្វើអ្វីទៀតសំអាងរបស់ខាងលើកូនបបោងូតទឹកហើយពាក់អាវចាម្ដងទៀតបបោងូតទឹកហើយពាក់អាវឃើញទេតោះ ឃើញ ហើយ បបោ គាត់ ងូត ទឹក ហើយ បន្ត មក ពាក់ អាវ ឥឡូវ បន្ត មក ទៀត តើ បបោ ធ្វើ អ្វី សូម អាន របស់ ខាង លើ កូន ចាំ មើល រូបភាព ផង ដែរ បបោ ងូត ទឹក ពាក់ អាវ ហើយ ញ៉ាំ បាយ ម្ដង ទៀត បបោ ងូត ទឹក ពាក់ អាវ ហើយ ញ៉ាំ បាយ តោះ ឥឡូវ គាត់ ញ៉ាំ បាយ ហើយ បបោ ធ្វើ អ្វី ទៀត នោះ ចា បបោ ងូត ទឹក ពាក់ អាវ ញ៉ាំ បាយ ហើយ ផឹក ទឹក จ้าก่อนคืนนี้รูปภาพบบผักตักจ้าឥឡូវបបោផឹកទឹកហើយបបោធ្វើអ្វីទៀតសូមអានរបស់ទាំងអស់គ្នាបបោងូតទឹកពាក់អាវញ៉ាំបាយផឹកទឹកហើយរៀបកតាបចាឥឡូវបបោរៀបកតាបតោះរៀបកតាបហើយបបោធ្វើអ្វីកូននេះមានអីគេនៅលើក្បាលបបោហ្នឹងចាមួកសុវត្ថិភាពតោះអានទាំងអស់គ្នា បបោងូតទឹកពាក់អាវញ៉ាំបាយផឹកទឹករៀបកតាបហើយពាក់មួកចាគាត់ពាក់មួកអ្វីដើម្បីអ្វីចាដើម្បីការពារពេលធ្វើដំណើរតាមផ្លូវតោះឥឡូវបបោកំពុងជិះម៉ូតូហើយជាមួយនឹងប៉ាប៉ារបស់គាត់តោះបបោងូតទឹកពាក់អាវញ៉ាំបាយផឹកទឹករៀបកតាបពាក់មួកហើយទៅសាលារៀនណាបបោធ្វើដំណើរទៅសាលារៀន តោះមើលបន្តទៀតអូដល់ម៉ោងបបោរៀនហើយណាដល់ម៉ោងបបោរៀនហើយនេះណាពេលតកូនមើលម្ដងចំណុចនេះបានន័យថាបបោម្ដងណាហើយកូនចាមកដល់សាលារៀនហើយសូមមើលរបស់ម្ដងទៀតចានេះកូនមើលទាំងអស់គ្នាណាសូមមើលរូបភាពនេះអញ្ចឹងបបោរៀបចំខ្លួន ចាដើម្បីធ្វើដំណើរទៅសាលារៀនឥឡូវដល់មកបបោចូលរៀនហើយចាអញ្ចឹងរឿងនិទានថ្ងៃនេះគឺអ្នកគ្រូដកស្រង់ចេញពីភេកកុមារៀនកុមារចេះណារបស់ក្រសួងអប់រំយុវជននិងកីឡាបើសិនជាកូនកូនចង់បានរឿងល្អល្អជាច្រើនទៀតនោះ complete ចូលទៅក្នុងភេកកុមារៀនកុមារចេះហើយយករឿងផ្សេងផ្សេងជាច្រើនទៀតមកហាត់អានបន្ថែមនៅផ្ទះផងដែរណាកុំភ្លេចហាត់អាននៅផ្ទះឲ្យបានមកស្ដាប់ផងអរគុណជំរាបលា